អរទៀតបាទនេះគេហៅថាទុកជន់ទុកទៅហើយបងអូនអរទៀតបាទនេះគេហៅថាទុកជន់ទុកទៅហើយបងអូនតកូនឡើងអូហូតកូនឡើងអូហូវ៉ាន់ចាប់ហើយមិនអើយបងមិនតសាលើកត្រាមិនឈឹងតែម្ដងអូយចាប់ហើយដូចជាមានស្លាយនេះស្លាយនេះបាទស្លាយនេះបាទនេះនេះអូកែងកែងបាទអូចំចំភ្នែកខាងខាងឆ្វេងនេះបាទនេះនេះអូកែងកែងបាទអូចំចំភ្នែកខាងខាងឆ្វេងបាទចំចេញពលខាងក្រោមបាទប្រចាំខាងលើឈាមដាបាត់ហើយអញ្ចឹងគូអន្តរជាតិមួយយើងសឡប់ឥឡូវគូអន្តរជាតិ2គេសឡប់ម្ដងបាទមួយមកនេះមើលឡៃចត្រាធ្វើកន្លែងនេះបងប្អូនអូមែនទេបាទមិនកំពុងគេហៅថាទុកជាតិមុនរបស់ឡៃចត្រាខ្លាចថាឡៃចត្របាក់ទឹកចិត្តតើបាទមានបាក់ទឹកចិត្តណាវាយនៅទៅវាយណាបាទបាទសោកស្ដាយផងចូលរួមរំលែកទុកជាមួយឡៃចត្រាមួយតកូនឡៅទាំងអស់គ្នាផងបាទឡៃចន្ទ្រាឡៃស៊ីណាតដែលឪពុកទទួលមរណភាពមកដល់ប្រហែលអាទិត្យមុនហ្នឹងបងបាទប្រហែលក៏ធ្លាក់ខ្លួនជឺតែគ្រូមិនទាន់នៅកលម៉ែប្រហែលថ្ងៃហើយបាទបាទបាទសូមជូនពរឲ្យមានសុខភាពមាំមួនបងក្រុមដែលចត្រានឹងបាទឡៃចត្រាគេនឹកបង្គោលក្រហមកីឡាករឡៃចត្រាទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសម្រាប់នៅក្នុងទឹកទី2